บ่ารถรอลอหายสายเทียมโปเลียบ่ามาเครื่องนี้คือชีประเภทรถยนต์โตโยต้าครุชឆ្នាំ01บ่าให้จําพวกมาเครื่องนี้ផងដែរគឺធានាជូនបាទគឺឡានបាញ់តែកាំងមកកាំងក្រោយមួយទេចាវានឹងទឹកឆ្នាំស៊ីនមកជុំតែម្ដងបាទចាំចេញពីកន្លែងបោះពុកលាងម៉ាស៊ីនបាទហើយមកជុំខាងក្រៅបាទ ហើយមែនតែនសម្រាប់មកគ្រឿងនេះបាទកាបូនមុខអីក៏នៅស៊ីនដែរនិយាយទៅទឹកឆ្នាំស៊ីនមកជុំឡាននេះខាងក្នុងអីពុកស្បែកស៊ីនមកពីអាមេរិកបាទហើយយើងនឹងបំពាក់ជាមួយនឹងម៉ាញ៉េអេនដ្រយក្លោម៉ៃរបស់វាគឺ 13000 ម៉ាញ៉េអេនដ្រយអត់មានបុកប៉ះអីទេគឺធានាជូនតែម្ដងបាទឡានដោយសំណុំទាំងអស់ទាំងបាទខាងក្រោមទាំងអីបាទយើងមកមើលបាទខាងក្រោមបោះរូបអอปชั่น 2 នេះបាទបាទខាងក្រោមអីធានាជូនបាទយើងតែទឹកគឺថ្មីមែនតើអញ្ចឹងសម្រាប់បងបងដែលគាត់ត្រូវការបាទអอปชั่น 2 តម្លៃសមរម្យឡានស្អាតបាទមកគ្រឿងនេះគឺមកមើលគឺអត់ទាស់ទេសំខាន់ចរចាតែតម្លៃទៅត្រូវហើយបាទអូខេអរគុណច្រើន